ពន្យល់អត្ថន័យឃ្លាបារាំង compter les jours ជាភាសាខ្មែរន័យត្រង់របស់ឃ្លានេះគឺរាប់ចំនួនថ្ងៃយើងអាចប្រើឃ្លានេះដើម្បីនិយាយថាយើងរងចាំអ្វីមួយព្រឹត្តិការណ៍អ្វីមួយឬក៏នរណាម្នាក់ដោយអន្ទះសារមានន័យថាយើងរងចាំគេដល់ថ្នាក់បនបនឲ្យគេមកឬក៏បនឲ្យព្រឹត្តិការណ៍នោះមកដល់ឆាប់ឆាប់ដល់ថ្នាក់រាប់ថ្ងៃយើងអាចប្រើឃ្លានេះដើម្បីបង្ហាញពីភាពអន្ទះអន្ទែងភាពរំភើបឬក៏ភាពឈឺចាប់ឧទាហរណ៍ Elle compte les jours avant son voyage à Paris. មានន័យថានាងរាប់ថ្ងៃមុនពេលការធ្វើដំណើររបស់នាងទៅទីក្រុងប៉ារីសឃ្លាមួយនេះចង់មានន័យថានាងបានអន្ទះអន្ទែងឬក៏អន្ទះសារមុនពេលការធ្វើដំណើររបស់នាងទៅទីក្រុងប៉ារីសឧទាហរណ៍មួយទៀត Depuis qu'elle est partie, je compte les jours jusqu'à son retour. មានន័យថាចាប់តាំងពីនាងបានចាក់ចេញទៅខ្ញុំបានរាប់ថ្ងៃរហូតដល់ការត្រឡប់មកវិញរបស់នាងឃ្លានេះចង់មានន័យថាចាប់តាំងពីនាងបានចាក់ចេញទៅខ្ញុំបានរងចាំនាងខ្ញុំបានរងចាំការត្រឡប់មកវិញរបស់នាងនឹងប្រកបដោយភាពអន្ទះសារ។